ជម្រាបសួរម៉ាក់ម៉ាក់ទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំយកឯបបរគ្រប់គ្រឿងមួយយ៉ាងមកបង្ហាញប្រាប់ម៉ាក់ទាំងអស់គ្នាក្នុងនោះមានស្ពៃខៀវអេដំឡូងដំឡូងឈាមជ្រូកយើងដំឡូងជ្វាយើងហ្នឹងហើយនឹងមើមយ៉ែនហើយនឹងស្ពៃខៀវហើយខ្ញុំដាក់លាយជាមួយនឹងថ្លើមមាន់ហើយយើងដាក់គ្រឿងនឹងលីងវាឲ្យរាងសពបតិចទាំងអស់ហ្នឹងទៅហើយក៏ខ្ញុំចាក់ទឹកចូលឲ្យវារាងឲ្យសមល្មមស្មើកាក់ស្មើសាច់ចឹងទៅណាហើយបន្ទាប់មកខ្ញុំក៏លួចថែមអំបិលបន្តិចដើម្បីឲ្យកូនយើងហ្នឹងវាមានរសជាតិញ៉ាំទៅមានរសជាតិប្រៃអីតិចតួចចឹងណាបន្ទាប់មកខ្ញុំក៏ដាក់ស្ពៃខៀវនឹងចូលតទៅទៀតក៏វឹកក៏វឹកវាអញ្ចឹងតិចទៅហើយក៏យកគ្របមកបិទហើយដល់ពេលបិទហើយ4 10នាទីក្រោយខ្ញុំវាឆ្អិនជាការស្រេចហើយបន្ទាប់មកខ្ញុំយកដាក់ចូលក្នុងម៉ាស៊ីនក្រឡុកបន្ទាប់មកខ្ញុំក៏ដាក់ចូលក្នុងកែវដាក់ទឹកកកហ្នឹងនេះជាលទ្ធផលនៅពេលដែលយើងកិនហើយអរគុណច្រើនម៉ាម៉ាដែលបានតាមដានវីដេអូដល់ចប់អរគុណច្រើន។